យោងតាមការសិក្សារបស់អ្នកជំនាញនៃក្រសួងបរិស្ថានបានឲ្យដឹងថាផ្កាបំពង់ក្រឡោមឬបំពង់ស្រមោចឬអ្នកខ្លះហៅថាផ្កាបំពង់លុកឬផ្កាក្រឡោមពាគឺជាពួករុក្ខជាតិស៊ីសាច់ដែលគេបានដឹងតែទូចណាស់នៅកម្ពុជាគេហៅវាថាជារុក្ខជាតិស៊ីសាច់ព្រោះវាអាចចាប់សម្លាប់និងរំលាយសត្វដែលចូលក្នុងទម្រង់ស្លឹកពិសេសរបស់វារុក្ខជាតិនេះមានដុះនៅតាមតំបន់ការពារធម្មជាតិនានានៅកម្ពុជាហើយទីតាំងដែលមានឈ្មោះល្បីគឺដូចជានៅលើឧទ្យានជាតិព្រះមុនីវង្សបូកគោនៅតំបន់ខ្នងផ្សាក្នុងឧទ្យានជាតិជួរក្រវាញ់កណ្ដាលជាដើមការបំពង់ក្រឡោមជាប្រភេទរុក្ខជាតិម្យ៉ាងមានរាងដូចបំពង់ហើយផ្ទុកសារធាតុម្យ៉ាងដែលអាចទាក់ទាញសត្វល្អិតឲ្យធ្លាក់ចូលទៅក្នុងបំពង់របស់វាហើយក៏លង់ទឹកក្នុងបំពង់នោះរហូតដល់ស្លាប់នៅពេលសត្វល្អិតងាប់ហើយនោះសរីរាង្គពិសេសរបស់វាក៏ចាប់ផ្ដើមបំបែករំលាយសាកសពសត្វល្អិតទៅជាសារធាតុចិញ្ចឹមធ្វើឲ្យរុក្ខជាតិប្រភេទនេះលូតលាស់បានល្អផ្កាបំពង់ក្រឡោមនេះមានដល់ទៅ129ប្រភេទក្នុងនោះមាន5ប្រភេទបានដឹងកំពុងដុះលូតលាស់នៅប្រទេសកម្ពុជាដែលរួមមានទី1 Nepenthes pocorensis ជាប្រភេទដែលមានវត្តមាននៅតំបន់ភ្នំពពកវិលវិលស្រែ500វិលស្រែ100នៃឧសៀនជាតិព្រះមុនីវង្សបូកគោទី2 Nepenthes holdeni មានដុះនៅតាមតំបន់ភ្នំនៃភាគនិរតីប្រទេសកម្ពុជាដូចជានៅតាមតំបន់ជួរភ្នំក្រវាញ់ជាដើមទី3 Nepenthes campotina licom មានដុះនៅក្នុងខេត្តកំពតដែនជម្រកសត្វព្រៃភ្នំសំកុះនិងនៅតាមតំបន់ជួរភ្នំក្រវាញ់ទី4 Nepenthes mirabilistros មានដុះនៅខេត្តកំពតខេត្តកែបនិងខេត្តព្រះសីហនុនិងទី5 Nepenthes smilazi hemsley មានដុះក្នុងខេត្តកំពតនិងឧសៀនជាតិព្រះសូរាមរិទ្ធកុសមៈគិរីរំនៃខេត្តកំពង់ស្ពឺបើតាមឯកឧត្តមនេតភត្រារដ្ឋលេខាធិការក្រសួងបរិស្ថានបានដឹងថារាល់រុក្ខជាតិបំពង់ក្រឡោមទាំងអស់នេះត្រូវបានដាក់ក្នុងឧបសម្ព័ន្ធទី2នៃអនុសញ្ញាស្ដីពីពាណិជ្ជកម្មអន្តរជាតិលើប្រភេទសត្វនិងរុក្ខជាតិព្រៃដែលកំពុងរងគ្រោះដោយមិនអនុញ្ញាតឲ្យមានការជួញដូរនោះឡើយជាមួយគ្នានេះឯកឧត្តមក៏បានអំពាវនាវដល់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរចូលរួមថែរក្សាជីវៈចម្រុះក្នុងនោះមានផ្កាបំពង់ក្រឡោមជាដើមដើម្បីការពារថែរក្សាពូជឲ្យបាននៅគង់វង្សនិងចូលរួមថែរក្សាសោភ័ណភាពរមណីយដ្ឋានទេសចរធម្មជាតិឲ្យនៅស្រស់ស្អាតទាក់ទាញភ្ញៀវទេសចរដទៃទៀតឲ្យមកទស្សនាតំបន់រមណីយដ្ឋានធម្មជាតិឲ្យបានច្រើនបង្កើនការងារជួនសហគមន៍និងផ្ដល់ប្រាក់ចំណូលជូនប្រជាពលរដ្ឋ